អ្វីដែលយើងនឹកស្មានដល់គឺវាមកដល់ហើយបងប្អូនគិតថាស្មានដល់ថាយើងដាក់ទៅវាចូលមែនតែនអញ្ចឹងណាគិតមុនដំបូងយើងដាក់លេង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 ដាក់ទៅចូលមែនតែនហើយដោយសារអីវាស្បូរបងប្អូនវាស្បូរខ្លាំងមែនតែនហ្មងនៅស្មៅស្មៅព្រៃព្រៃរូងរូងកន្លែងដានវាលេងលេងវាចូលយកមកស៊ីមនស៊ីអីចឹងហើយនេះយើងដាក់គេហៅថាលោបឬក៏លន់ខ្ញុំអត់សូវស្គាល់ដែរគាត់ថាមុននឹងដាក់លន់អញ្ចឹងបងប្អូនយកសាច់ណាស្អុយស្អុយឬក៏ត្រីស្អុយក៏បានក្តាមស្អុយក៏បានដែរយកមកដាក់ញាត់នៅក្នុងលន់ហ្នឹងទៅវាធំក្លិនស្អុយស្អុយវាចូលមកស៊ីឯងហើយពេលដែលវាចូលមកស៊ីវាអត់ចេញទេវាសាអីកន្លែងហ្នឹងវាមានដូចបន្ទុកនៅកន្លែងហ្នឹងវាអត់ចង់វាអត់ចេញទេលន់ហ្នឹងតែវាចូលវានៅហ្នឹងមកហើយអ្នកខ្លះដែលធ្លាប់ដាក់លន់អាហ្នឹងគេដាក់ផ្សេងដាក់ប្រេះដាក់អីចឹងនេះខ្ញុំដាក់លន់ដាក់យកកំប៉ុងសយោយកមកដាក់វាចូលដូចគ្នាបងប្អូននឹងឥឡូវរៀបចំកាយប្លោះវាដាក់ហើយហើយបងប្អូនអ្នកខ្លះដែលធ្លាប់ដាក់លន់ដាក់លបដាក់អីយកពោះចឹងណាហើយខ្ញុំអត់សូវប្រកែកដាក់ទេនឹកស្មានថាវាចូលទេបងប្អូនដាក់លេងដោយសារខ្ញុំអត់សូវចេះដាក់ម៉ានទេតែគាត់ថាមើលក្នុង YouTube ទៅឃើញគេដាក់លន់គេដាក់ម្ហូបស្អុយស្អុយដាក់ស្អុយស្អុយនៅក្នុងលន់ហ្នឹងដើម្បីឲ្យពោះវាធំក្លិនមកវាចូលហើយហើយខ្ញុំនឹកស្មានថាវាចូលទេព្រោះយើងអត់ចេះដាក់ណោះតែក៏ពិតចូលឥឡូវយើងដាក់រួចរាល់ហើយបងប្អូនឥឡូវចង់ដឹងថាយើងប្រកបកាមេរ៉ាទុកនឹងអញ្ចឹងណាហើយចង់ដឹងថាសត្វទាំងវាមកអត់បងប្អូនចាំតាមដានវីដេអូដល់ចប់បងប្អូនឃើញបងប្អូនតែនេះខ្ញុំវីដេអូខ្ញុំសម្រាយខ្លីៗទេបងប្អូនឲ្យបងប្អូនបានឃើញវីដេអូរបៀបដាក់លន់ដាក់អីចឹងនិយាយរួមទៅព្រៃក្រោយៗផ្ទះហ្នឹងដើរសឹងថាជន់ពោះបងប្អូនវាស្បូរដោយសារអីផ្ទះខ្ញុំរកត្រីចឹងហើយបោះចោលក្បាលត្រីចោលនៅក្រោយៗផ្ទះទៅវាធំក្លិនទៅវាចូលឥឡូវយើងកុំឲ្យចំណាយពេលយូរបងប្អូនឥឡូវទុកកាមេរ៉ានៅហ្នឹងហើយខ្ញុំថតកាត់តែកន្លែងពោះចូលទេបងប្អូនដោយសារចាំយូរមិនដាក់1ម៉ោង2ម៉ោងដាក់មួយថ្ងៃ2ថ្ងៃហ្នឹងមកមើលអញ្ចឹងណាហើយពេលដែលវាចូលហើយវាមិនងាយចេញទេពោះចូលវានៅក្នុងហ្នឹងប្រៀបដូចជារូងអញ្ចឹងណាវានៅស៊ីសត្វស៊ីអីនៅតអស់វានៅហៅគ្នាមកទៀតអញ្ចឹងណាឥឡូវយើងដាក់ទុកចោលចាំមកមើលពេលដែលយើងលើកអញ្ចឹងណាហើយបងប្អូនណាចូលចិត្តវីដេអូហ្នឹងសូមជួយចុច Subscribe ម្នាក់មួយបងប្អូនបើខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូឥឡូវចាំមើលជាក់ស្ដែងទាំងអស់គ្នាបងប្អូននេះកន្លែងនៅពោះវារៀបនឹងមកហ្នឹងណាខ្ញុំដាក់កាមេរ៉ាអញ្ចឹងណាចាំមើលចង់ដឹងថាវាមកវាចូលតែម្ដងឬក៏វាយ៉ាងម៉េចចឹងបងប្អូនចាំទស្សនាទាំងអស់គ្នាបងប្អូននេះវារៀបចំនឹងចូលបងប្អូននេះខ្ញុំថតបញ្ចូលសលេងទេបងប្អូននេះខ្ញុំដាក់កាមេរ៉ាប្រកបនឹងអញ្ចឹងនេះឥឡូវវាចូលផ្លាប់ហ្នឹងហើយបងប្អូនវីដេអូនឹកស្មានដល់ទេថាដាក់បានអញ្ចឹងណាព្រោះខ្ញុំអត់ចេះសូវចេះដាក់បានទេដាក់ចោលទេណាដាក់បានមែនតើបងប្អូនណែបងប្អូនណាចូលចិត្តវីដេអូបងប្អូនក៏ស្រឡាញ់បងប្អូនអញ្ចឹងណាក៏ចុចសញ្ញាជាវម្នាក់មួយទៅបងប្អូនហៅថា Subscribe ហ្នឹងហើយវីដេអូមានតែប៉ុណ្្នឹងទេបងប្អូនសង្ឃឹមថាបងប្អូននឹងជួយទ្រាំទ្រវីដេអូបងប្អូនបន្តអញ្ចឹងណាបងប្អូននឹង បង្កើតវីដេអូផ្សេងផ្សេងដើម្បីឲ្យបងប្អូនបានទស្សនាវីដេអូបងប្អូនអញ្ចឹងណានេះបងប្អូនឥឡូវយើងមកលើកបងប្អូននេះកន្លែងដែលខ្ញុំមកលើកមកលើកបានឃើញបងប្អូនឃើញពស់ពីរក្នុងហ្នឹងនឹកស្មានថាដាក់បានទេបងប្អូនឡើងដាក់បានមែនតើហ្មងនេះពស់ពីរមែនតើបងប្អូនចូលចាញ់វិស៊ីអីក្នុងហ្នឹងអញ្ចឹងណាវីដេអូមានតែប៉ុណ្្នឹងទេបងប្អូនសង្ឃឹមថាបងប្អូនជួយទ្រាំទ្រផង